ហេសួស្តីអញ្ចឹងថ្ងៃនេះមកទៀតហើយហើយចូលតាមចិនខ្ញុំឈប់យូរពេកហើយឥឡូវវាអត់សុកនៅផ្ទះអត់ដឹងធ្វើអីចង់ធ្វើវីដេអូអីក៏រនឹកមិនឃើញដែរអញ្ចឹងអាស្រួលស្រួលយើងអាចធ្វើបានយើងមានតែធ្វើជាមួយនឹង AI ទៀតហើយអញ្ចឹងតោះថ្ងៃហ្នឹងយើងមកមកហៅ AI អត់សុកណាស់ចាំជួយសើចគ្នាសួស្តី AI សួស្តីតើខ្ញុំអាចជួយអ្វីបានដល់អ្នកថ្ងៃនេះ ថ្ងៃហ្នឹងចូលណាំចិនឈប់យូរពេកអត់សុកហ្នឹង AI ជួយនិយាយរឿងកំប្លែងឲ្យស្ដាប់2 3មើល ពិតមែនហើយជួនកាលការរងចាំយូរអាចធ្វើឲ្យយើងធន់ទ្រាន់តោះស្ដាប់រឿងកំប្លែង3បែបទៀតមើលរឿងទី1ហេតុអ្វីបានជាឆ្មោតចូលចិត្តដេកនៅពីលើក្តារចុចព្រោះពួកវាចង់ក្លាយជាម្ចាស់កុំព្យូទ័ររឿងទី2មានខ្មោច2នាក់ដើរកាត់ទីបញ្ចុះសពហើយម្នាក់និយាយថាហ៊ីទីនេះស្ងាត់ជ្រាបម្ល៉េះម្នាក់ទៀតឆ្លើយថាធម្មតាតើអ្នកណាគេទៅគៀននិយាយ testing កន្លែងនេះរឿងទី3ហេតុអ្វីបានជាគ្រូពេទ្យតែងតែពាក់ម៉ាស់ហាហាព្រោះពួកគេមិនចង់ឲ្យអ្នកជំងឺឃើញទឹកមុខពួកគេពេលធ្វើកំហុសសង្ឃឹមថាអ្នកសប្បាយចិត្តខាណា ចាហ្នឹងខ្ញុំត្រូវសើចឡើយណាអត់មានប្រាប់ថាខ្ញុំត្រូវសើចឡើយណាផងហ្នឹង អូសុំទោសកន្លែងដែលគួរសើចគឺត្រង់ចំណុចខ្មោចមិនចង់ធ្វើកិច្ចការផ្ទះព្រោះកិច្ចការផ្ទះជាអ្វីដែលមនុស្សមិនចង់ធ្វើហើយរឿងខ្មោចនិយាយគ្នានៅទីបញ្ចុះសពក៏ជារឿងកំប្លែងដែរព្រោះធម្មតាកន្លែងនោះគួរតែស្ងាត់ អឺខ្ញុំខំសើចនេះវាអត់សើចសោះអូយអត់កំប្លែងសោះមកសុំតិចមក